នៅព្រឹកថ្ងៃទី3ខែមករាឆ្នាំ2013នេះនៅអធិការដ្ឋាននគរបាលស្រុកប្រាសាទបាគងបានរៀបចំពិធីប្រកាសផ្ទេភារកិច្ចតែងតាំងនិងបំពាក់ឋានន្តរស័ក្តិជូនដល់មន្ត្រីនគរបាលជាតិនៃស្នងការនគរបាលខេត្តសៀមរាបចំនួន២២រូបដែលបានអញ្ជើញមកពីក្រុងស្រុកទាំង11និងការិយាល័យទាំង៩ដែលចំណោឲ្យស្នងការដ្ឋាននគរបាលខេត្តសៀមរាបក្រុមអធិបតីភិបលោកវរៈសនីឯកជាវសូរិយាស្នងការរងនិងជាតំណាងដ៏ខ្ពង់ខ្ពស់ របស់អាយចដំឧត្តមសេនីយ៍តូសតនាឌីស្នងការនគរបាលខេត្តសៀមរាបលោកជំទាវវរៈសនីឯកសុកសំស្នងការរងនិងស្នងការដ្ឋាននគរបាលខេត្តសៀមរាបលោកទៀបប៊ុនឈួយអភិបាលរងនៃគណៈអភិបាលស្រុកប្រាសាទបាគងព្រមទាំងមានការអញ្ជើញចូលរួមជាកិត្តិយសពីសំណាក់លោកអធិការអធិការរងក្រុងស្រុកទាំង11និងនាយនាយរងការិយាល័យចំណុះឲ្យស្នងការដ្ឋាននគរបាលខេត្តសៀមរាបចូលរួមបន្ទាប់ពីកិច្ចស្វាគមន៍នឹងអាននៅរបាយការណ៍របស់លោកវរៈសនីត្រីមិនចន្ទថាអធិការនៃ
លោកវរៈសនីតូស៊ុនចំណាំនាយការិយាល័យបុគ្គលិកនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបកក៏បានធ្វើការបំពាក់ឋានន្តរស័ក្តិដល់មន្ត្រីនគរបាលជាតិនៃស្នងការដ្ឋាននគរបាលខេត្តរួចមកលោកវរៈសនីអាយជាវសូរិយាស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបក៏បានធ្វើការបំពាក់ឋានន្តរស័ក្តិជូនដល់មន្ត្រីនគរបាលជាតិចំណុះឲ្យស្នងការដ្ឋាននគរបាលខេត្តសៀមរាបមានឋានអនុសេនីយ៍ឯងចំនួន 6 រូបឋានអនុសេនីយ៍តូ 12រូបប្រណបាលឯក 84រូបប្រណបាលតូ 1រូប ព្រមទាំងបានផ្ទេភារកិច្ចចំនួន20រូបក្រៅពីលោកទៀបប៊ុនឈួយអភិបាលរងនៃគណៈអភិបាលស្រុកប្រាសាទបាគងបានមានប្រសាសន៍សំណេះសំណាលនិងមានមតិផ្ដាំផ្ញើររួចមកលោកវរៈសនីអាយជាវសូរិយាស្នងការរងនិងជាតំណាងដល់ខ្ពង់ខ្ពស់របស់អាយចដំម្ដងសនីតូសតណាឌីស្នងការនគរបាលខេត្តសៀមរាបក៏បានមានប្រសាសន៍សំណេះសំណាលនិងផ្ដាំផ្ញើដល់មន្ត្រីនគរបាលដែលទៅតែតែងតាំងនិងប្រកាសផ្ទេភារកិច្ចតែងតាំងមុខតំណែង នឹងដំឡើងឋានន្តរស័ក្តិថ្មីនៅពេលនេះត្រូវធ្វើយ៉ាងណាចេះសហការគ្នាឲ្យបានល្អក្នុងការបំពេញភារកិច្ចស្នូលរបស់ខ្លួនហើយត្រូវយកចិត្តទុកដាក់ឲ្យបានខ្ពស់ទៅលើការការពារថែរក្សាសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈនិងការបង្ការទប់ស្កាត់បង្ក្រាបបទល្មើសគ្រប់ប្រភេទដែលបំរុងនឹងកើតមានឡើងនៅក្នុងមូលដ្ឋានជូនដល់បងប្អូនប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលា ស្របពេលដែលយើងកំពុងតែអនុវត្តនូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពជាពិសេសគឺសម្រាប់ឲ្យខាងតែបាននៅភារកិច្ចដែលថ្នាក់លើបានប្រគល់ជូន